នរោត្តមសីហនុបានសុំក្រលុំនិងចងពៀនមេត្រីយ៉ាងជិតស្និទ្ធជាមួយមេជួនកុម្មុយនីស្តវៀតកុងឈ្មោះមៀងហ៊ូថូដោយហេតុនរោត្តមសីហនុបានខុបខិតសុំគំនិតជាមួយយួនកុម្មុយនីស្តដូចនេះហើយទើបខ្លួនឲ្យដកលែងអស់ឆ្លើយយៀកកុងនិងយួនខាងជើងជាច្រើនរយនាក់ដែលកងទ័ពជាតិខ្មែរយើងចាប់បាននៅលើទឹកដីខ្មែរលោកឧត្តមសេនីយ៍លន់នុលនាយករដ្ឋមន្ត្រីលោកបានពិនិត្យឃើញផ្ទាល់នៅស្ថានភាពជាក់ស្ដែងដែលអាចនាំឲ្យប្រទេសយើងមានគ្រោះថ្នាក់យ៉ាងធ្ងន់បណ្ដាលមកពីពួកយួនយៀកកុងនិងយួនខាងជើងតាំងមូលដ្ឋានយ៉ាងមាំមួននៅលើទឹកដីខ្មែរយើងនេះជារាជខ្មែរឈឺចាប់នឹងការរំលោភជិះជាន់របស់យួនយៀកកុងនិងយួនកុម្មុយនីស្តខាងជើងដែលប្រើអំណាចឃោឃៅមកតាំងមូលដ្ឋានទ័ពនៅលើទឹកដីរបស់ខ្លួនទើបនាំគ្នាធ្វើបាតុកម្មនៅថ្ងៃទី11មិថុនា1970នៅមុខស្ថានទូតយៀកកុងនិងវៀតណាមខាងជើងដើម្បីទាមទារឲ្យពួកវាដកកងទ័ពនិងមូលដ្ឋានយោធាចេញឲ្យផុតពីប្រទេសកម្ពុជាយ៉ាងប្រញាប់បាតុកម្មនេះបានធ្វើឲ្យអ្នកតំណាងរាស្ត្រមានការចាប់អារម្មណ៍យ៉ាងខ្លាំងសភាទាំងពីរបានរួមប្រជុំគ្នាជាបន្ទាន់ដើម្បីរកការដោះស្រាយនៅស្ថានភាពដ៏តានតឹងនេះហើយសូមឲ្យរដ្ឋាភិបាលប្រជាជាតិដែលមានលោកឧត្តមសេនីយ៍លន់នុលជានាយកចាត់វិធានការយ៉ាងណាឲ្យយួនយៀកកុងនិងយួនកុម្មុយនីស្តខាងជើងដកមូលដ្ឋានយោធារបស់ខ្លួនចេញឲ្យអស់តាមឆន្ទៈរបស់ប្រជារាស្ត្ររដ្ឋាភិបាលប្រជាជាតិក៏បានស្នើសុំតាមមតិបាយសន្តិភាពដល់អ្នកទទួលខុសត្រូវយៀកកុងនិងវៀតណាមខាងជើងឲ្យដកទ័ពនៅមូលដ្ឋានយោធារបស់ខ្លួនចេញពីទឹកដីខ្មែរចំពោះហាជួនទៀតទៅប្រជារាស្ត្រខ្មែរមានកំហឹងយ៉ាងខ្លាំងចំពោះការរំលោភរបស់យួនយៀកកុងនិងយួនកុម្មុយនីស្តខាងជើងមកលើបរណភាពទឹកដីកម្ពុជាទើបធ្វើបាតុកម្មជាបន្តបន្ទាប់គ្នានៅមុខមន្ទីររដ្ឋសភាជាតិតវ៉ាឲ្យរដ្ឋាភិបាលរៀបរកពីវិធានការបោសសម្អាតមូលដ្ឋានយោធារបស់យួនយៀកកុងនិងយួនខាងជើងឲ្យអស់ពីទឹកដីខ្មែរលោកអិនតាំប្រធានរដ្ឋសភាបានទទួលសំណូមពររបស់បាតុករឲ្យសន្យាថាខ្លួននឹងនាំសំណូមពរនេះទៅជូនរដ្ឋាភិបាលឲ្យចាត់វិធានការតាមផ្លូវច្បាប់មានកម្លាំងរំលោភនេះឲ្យយើងតែនៅពេលនោះនរោត្តមសីហនុបែរជាប្រឆាំងនឹងសម្លេងប្រជារាស្ត្រខ្មែរហើយចេញមុខគាំទ្រយួនយៀកកុងនិងយួនកុម្មុយនីស្តខាងជើងទៅវិញហេតុនេះនរោត្តមសីហនុបានឈ្មោះថាជាអ្នកក្បត់នឹងប្រជារាស្ត្រខ្មែរពិតៗដោយខ្លួនមិនព្រមគោរពសន្តិៈរបស់រាស្ត្របែរជាទៅកាន់ជើងយួនយៀកកុងនិងយួនកុម្មុយនីស្តខាងជើងទៅវិញដោយអនុវត្តទៅតាមរដ្ឋធម្មនុញ្ញជាតិសភាទាំងពីរដែលបានរួមប្រជុំនៅថ្ងៃទី18មិថុនា1970បានអនុម័តជាឯកច្ឆន្ទដកសេចក្តីទុកចិត្តទម្លាក់នរោត្តមសីហនុពីតំណែងប្រមុខរដ្ឋកម្ពុជាចាប់ពីថ្ងៃទី18មិថុនា1970វេលាម៉ោង13កុត្តទៅនរោត្តមសីហនុត្រូវអស់តំណែងជាប្រមុខរដ្ឋប្រទេសកម្ពុជាទៀតហើយដោយស្របទៅតាមរដ្ឋធម្មនុញ្ញជាតិ
លោកចេងហេងប្រធានរដ្ឋសភាត្រូវបានទទួលការតែងតាំងជាប្រមុខរដ្ឋខ្មែរលោកបានអញ្ជើញមកធ្វើសេចក្តីប្រណិធានចំពោះសមាជិកសភាទាំងពីរសមាជិករដ្ឋាភិបាលនិងចំពោះមុខអ្នកមុខអ្នកការទាំងអស់ត្រង់គ្រប់ឋានៈនិងប្រជារាស្ត្រខ្មែរទូទាំងប្រទេសបានគាំទ្ររដ្ឋាភិបាលប្រជាត្រង់ជាតិរបស់លោកឧត្តមសេនីយ៍លន់នល់ដោយសោមនស្សគ្រប់គ្រប់គ្នា